ខ្ញុំជឿថាឆាជូរអែមបងប្អូនណាក៏ចេះធ្វើដែរតែថ្ងៃនេះខ្ញុំមកប្រាប់ពីតិចពិសេសតិចដើម្បីបងប្អូនឆាទៅឲ្យកាន់តែមានរសជាតិឆ្ងាញ់អង្គជំនីជ្រូកដែលយើងបានកាប់តូចៗហ្នឹងគឺយើងត្រូវយកទៅបំពងជាមួយម្សៅសិនបងប្អូនដើម្បីបន្ថែមរសជាតិឲ្យវាកាន់តែឆ្ងាញ់បន្លែយើងមានខ្ទឹមបារាំងម្នាស់ម្ទេសប្លោកគ្រប់ពណ៌មកបងប្អូនតែខ្ញុំដាក់តែពីរពណ៌ទេខៀវហើយនិងលឿងព្រោះអីនៅពេលដែលយើងរៀបចំបន្លែគ្រប់សពហើយយើងមកឆាបងប្អូនជាដំបូងយើងដាក់ខ្ទឹមបំពងចូលទៅឲ្យវាឈ្ងុយបន្តិចហើយយើងក៏ដាក់ទឹកត្រីចូលតទៅពីដាក់ទឹកត្រីហើយយើងក៏ដាក់ឆ្អឹងជំនីជ្រូកដែលយើងបំពងជាមួយម្សៅស្រួយហ្នឹងដាក់ចូលមកបងប្អូនហើយយើងកុំភ្លេចថែមជាមួយទឹកបន្តិចផងសម្រាប់ពេលដែលយើងថែមគ្រឿងទៅឲ្យវាមានចូលជាតិទៅបងប្អូនបើសិនជាបងប្អូនដាក់ទឹកទេពេលដែលយើងដាក់គ្រឿងទៅក៏អត់ចូលជាតិដែរហើយបន្ទាប់មកយើងក៏ដាក់បន្លែចូលទៅហើយពេលដែលយើងដាក់បន្លែដែលយើងបានចិត្តដាក់ចូលហើយបងប្អូនហើយយើងក៏ត្រឡប់វាចុះឡើងពី3ត្រឡប់ទៅឲ្យវារីងស្ទប់ហើយយើងក៏ចាក់ទឹកម្ជូរ7ដែលយើងបានត្រាំជាមួយនឹងទឹកក្តៅបងប្អូនបន្ទាប់មកយើងក៏ដាក់ខ្ទឹមក្រហមចូលបន្ទាប់មកយើងបាត់ក៏ដាក់ប្រេងខ្យងហើយនឹងដាក់ទឹកប៉េងប៉ោះតិចផងបងប្អូនគេឆាជូរអែមគេត្រូវការទឹកប៉េងប៉ោះដែរបន្ទាប់មកយើងក៏ដាក់ទឹកបន្តិចប៊ីចេងបន្តិចនិងស្ករបន្តិចរ៉ូឌីបន្តិចហើយបន្ទាប់មកយើងក៏កូរគ្រឿងទាំងអស់ហ្នឹងឲ្យសព្វចូលគ្នាតែប៉ុណ្ណឹងរួចជាការស្រេចទេបងប្អូនហើយយើងក៏ចាំឲ្យបន្លែរៀងត្រមបន្តិចប៉ុន្តែកុំឲ្យវារលួយពេកតែរលួយក៏អត់ឆ្ងាញ់ដែរជាចុងក្រោយយើងក៏ថែមម្រេចបន្តិចហើយនិងស្លឹកខ្ទឹមរួចជាការស្រេចទេបងប្អូនមិនដែរឆាជូរអែមខ្ញុំបងប្អូនចង់ញ៉ាំអាចសាកធ្វើវិធីនេះបានងាយៗស្រួលៗហើយមានរសជាតិឆ្ងាញ់បើនិយាយពីរសជាតិវិញមិនចាញ់ក្នុងហាងទំនើបម៉ាននេះបង